សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃសុក្រទី12ខែមករាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ពិភពលោកមានប្រតិកម្មដល់ការប្រើពាក្យច្រឡោះបោះដោយប្រធានាធិបតីត្រឹមដើម្បីពលរនីប្រទេសហេទីនិងប្រទេសជាតិអាហ្វ្រិកកិច្ចព្រមព្រៀងដាកាថ្មីមានរួមបញ្ចូលអតិភិបអន្តរប្រវេសន៍ឯទៀតឯទៀតរបស់ត្រឹមរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនឹងធ្វើដំណើរទៅកាន់ប្រទេសកាណាដាដើម្បីពិភាក្សាបញ្ហាឧបទ្វីបកូរ៉េនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីកូនច្បងរបស់លោកហ៊ុនសែនថ្លែងការពារវីរភាពនិងសមិទ្ធផលរបស់ឪពុកខ្លួនលោកហ៊ុនម៉ាណែតបានថ្លែងយ៉ាងដូចនេះថាបរិវត្តពណ៌គឺជាសកម្មភាពមួយនៃការប្រមូលផ្ដុំញុះញង់នៅក្នុងការប្រមូលបញ្ឆេះមហាជននៅក្នុងការដណ្ដើមនៅអំណាចដែលខុសពីគោលការណ៍នៃលទ្ធិជាតិសត្វតៃកកម្មជនហើយនឹងកិច្ចសម្ភាសជាមួយលោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការតំបន់អំពីកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការទន្លេមេគង្គឡាងឆាងនិងទូនីជីចិននៅក្នុងតំបន់សូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតសូមអញ្ជើញលោកសមេតបាទអរគុណមានប្រតិកម្មឆាប់រហ័សដល់ការរាយការណ៍ដែលថាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រឹមបាននិយាយពាក្យថាas whole countries ត្រឹមបានធ្វើឲ្យពួកសមាជិកសភាសហរដ្ឋអាមេរិកភន់ភាំងនៅក្នុងការប្រជុំមួយក្នុងសេតវិមានអំពីអន្តរប្រវេសកាលពីថ្ងៃប្រហោះដោយគាត់បាននិយាយយោងដល់ប្រទេសហេទីនិងប្រទេសជាតិឯទៀតឯទៀតក្នុងទ្វីបអាហ្វ្រិកថាជា as whole countries បណ្ដាញផ្សាយព័ត៌មាននេះដូចជាកាសែត The Washington Post សារព័ត៌មាន The New York Times និងទូរទស្សន៍ CNN ជាដើមបានរាយការណ៍ជាដំបូងថាប្រធានាធិបតីត្រឹមបានសួរថាហេតុដូចម្តេចបានជាយើងយកពួកមនុស្សទាំងនេះមកពីពួកប្រទេស S Hole ឲ្យមករស់នៅទីនេះពាក្យច្រឡោះបោះនេះមានន័យថាកខ្វក់និងក្រីក្រត្រឹមបានថ្លែងថាសហរដ្ឋអាមេរិកគួរបើកឲ្យមនុស្សច្រើនជាងមុនមកពីកន្លែងនានាដូចជាប្រទេស Norway ជាដើមមករស់ក្នុងប្រទេសអាមេរិកនាយករដ្ឋមន្ត្រីនៃប្រទេស Norway បានជួបជាមួយត្រឹមកាលពីថ្ងៃពុធនៅឯសេវីមានសហភាពអាហ្វ្រិកបាននិយាយថាខ្លួនមានការភ្ញាក់ផ្អើលដោយសេចក្តីថ្លែងនេះរបស់ប្រធានាធិបតីអាមេរិករូបនេះគណៈ African National Congress ដែលជាគណៈបកគ្រប់គ្រងប្រទេសអាហ្វ្រិកត្បូងបាននិយាយថាការនិយាយបែបនេះរបស់ត្រឹមជាការធ្វើឲ្យអអន់ចិត្តខ្លាំងណាស់អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington ក្រុមមួយនៃគណៈបកទាំងពីរនៃសមាជិកប្រតិភិសហរដ្ឋអាមេរិក6អ្នកបានប្រកាសនៅថ្ងៃប្រហោះថាពួកគេបានសម្រេចកិច្ចព្រមព្រៀងមួយជាគោលការណ៍អំពីអន្តរប្រវេសន៍ដែលនឹងដោះស្រាយបញ្ហាជោគវាសនានៃក្រុមជនជាង800000នាក់ទទួលការអនុគ្រោះតាមកម្មវិធី DACA និងបញ្ហាកែតម្រូវអន្តរប្រវេសន៍សំខាន់សំខាន់ឯទៀតគូមួយជាក់ដោយប្រធានាធិបតី Donald Trump ក្រុមនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងបានធ្វើការ4ខែហើយបានសម្រេចកិច្ចព្រមព្រៀងមួយជាគោលការណ៍ដែលដោះស្រាយបញ្ហាសន្តិសុខព្រំដែនការចាប់ឆ្នោតដើម្បីទទួលទឹកថាការមករស់ក្នុងប្រទេសអាមេរិកបញ្ហាចំណាក់ស្រុកតគ្នាការបង្រួបបង្រួមសមាជិកគ្រួសារនិងច្បាប់ស្ដីពីពួកអ្នកប្រាថ្នាមករស់នៅក្នុងសហរដ្ឋអាមេរិកភាសាអង់គ្លេសហៅថា Dreamer Act ដែលជាវិស័យតែគូបញ្ជាក់ដោយត្រឹមលោករ៉ូបឺតមេណេនដេសសមាជិកប្រតិភូសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋញូវយ៉ាហ្ស៊ីដែលជាសមាជិកម្នាក់នៃក្រុមនេះដែលមានគ្នា6នាក់បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថានៅពេលនេះយើងកំពុងធ្វើការដើម្បីធ្វើឲ្យមានការគ្រប់គ្រងដល់កិច្ចព្រមព្រៀងនេះក្នុងសភាThe Voice of America
លោក Rex Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនិងអញ្ជើញទៅបំពេញទស្សនកិច្ចក្នុងប្រទេសកាណាដាពីថ្ងៃទី15ដល់ថ្ងៃទី17ខែមករាដើម្បីធ្វើសហការជាមួយលោកស្រី Chrystia Freeland រដ្ឋមន្ត្រីក្រសួងការបរទេសកាណាដាដែលជាសមាភិករបស់លោកក្នុងការរៀបចំទទួលកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៅក្នុងទីក្រុង Vancouver ប្រទេសកាណាដាស្ដីពីសន្តិសុខនិងស្ថិរភាពនៅក្នុងឧបទ្វីបកូរ៉េនេះមកតាមសេចក្តីថ្លែងការណ៍របស់អ្នកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកដែលចេញផ្សាយកាលពីថ្ងៃប្រហ័សម្សិលមិញសេចក្តីថ្លែងការណ៍នេះបន្តថាកិច្ចប្រជុំនេះនឹងមានរដ្ឋមន្ត្រីនិងអ្នកតំណាងប្រទេសនានាមកពីជុំវិញពិភពលោកដើម្បីបង្ហាញសាមគ្គីភាពជាអន្តរជាតិប្រឆាំងនឹងកម្មវិធីបរមាណូនិងកម្មវិធីកម្ចាត់ប្លង់របស់ប្រទេសកូរ៉េខាងជើងដែលខុសច្បាប់និងដ៏ប្រកបដោយគ្រោះថ្នាក់បំផុតការពិភាក្សានេះនឹងផ្តោតលើការពង្រឹងកិច្ចខិតខំប្រឹងប្រែងពង្រឹងកិច្ចការទូតដើម្បីធ្វើឲ្យឧបទ្វីបកូរ៉េមានសន្តិសុខសម្បូររុងរឿងនិងគ្មានអាវុធបរមាណូសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនេះក៏បានឲ្យដឹងដែរថាលោក James N. Mattis រដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកក៏នឹងចូលរួមក្នុងការស្វាគមន៍ភ្ញៀវនៅពិធីទទួលទានអាហារពេលយប់ផងដែរតុលាការកំពូលនៃប្រទេសកម្ពុជាបានទទួលបណ្ដឹងសារទុករបស់មេធាវីការពារក្តីឲ្យអតីតអ្នករាយការណ៍ព័ត៌មានវិទ្យុអាស៊ីសេរី២អ្នករួចហើយនេះមកតាមលោកកៅវ៉ានីមេធាវីរបស់លោកអ៊ុនឈិននិងលោកយៀងសុធិរិនដែលបានដាក់ពាក្យប្តឹងសារទុកប្រឆាំងនឹងសាលដីកាសាលាឧទ្ធរដោយសំណូមពរឲ្យតុលាការកំពូលច្រានចោលសាលដីកាសាលាឧទ្ធរនិងសម្រេចដោះលែងកូនក្តីទាំងពីររបស់លោកឲ្យមានសេរីភាពឡើងវិញនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកមានដូចតទៅកូនច្បងរបស់លោកហ៊ុនសែនថ្លែងការពៀវវិរៈភាពនិងសមិទ្ធផលរបស់ឪពុកខ្លួនពលរដ្ឋអាមេរិកដើមកំណើតឥណ្ឌាមួយរូបក្លាយជាជនទី1ដែលបានបាត់បង់សញ្ជាតិអាមេរិកក្រោមកម្មវិធីហៅថាប្រតិបត្តិការជាណេសសហរដ្ឋអាមេរិកនឹងផ្អាកគម្រោងដែលការពៀជនជាតិអេសាវ៉ាដ័រពីការបញ្ជូនចេញទៅកាន់ប្រទេសកំណើតរបស់ពួកគេវិញហើយនៅក្នុងការផ្សាយរបស់ VOA ក្នុងរយៈពេល30នាទីចុងក្រោយមានកិច្ចសម្ភាសជាមួយបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការតំបន់អំពីកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការទន្លេមេគង្គឡានឆាងនិងទួនទីទីរបស់ចិននៅក្នុងតំបន់អស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonកូនប្រុសច្បងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនៅសប្តាហ៍នេះបានថ្លែងការពីស្នាដៃរបស់ឪពុកខ្លួននិងគណៈបកកណ្ដាលអំណាចដែលបានរំដោះពលរដ្ឋខ្មែរពីរបបខ្មែរក្រហមមេបញ្ជាការវ័យក្មេងរូបនេះក៏បានអំពាវនាវឲ្យកងទ័ពខ្មែរការពារមិនឲ្យមានការផ្ដួលរំលំរដ្ឋាភិបាលរបស់ឪពុកខ្លួនដែលលោកថាជារដ្ឋាភិបាលស្របច្បាប់នោះលោកនៅវណ្ណរិននៃ VOA ជួញសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីខ្មែរនៅសប្តាហ៍នេះបានថ្លែងកោតសរសើរពីវីរភាពរបស់ឪពុកខ្លួននិងគុណតម្លៃនៃ7មករាដែលបានបង្កើតស្នាដៃអភិវឌ្ឍនានានៅក្នុងប្រទេសកម្ពុជាមេបញ្ជាការវ័យក្មេងរូបនេះក៏បានអំពាវនាវឲ្យកងទ័ពខ្មែរនិងពលរដ្ឋកម្ពុជាថែរក្សានូវគុណតម្លៃទាំងនោះរួមទាំងសុខសន្តិភាពផងដែរការថ្លែងដូច្នោះរបស់លោកហ៊ុនម៉ាណែតធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការតាំងពិព័រណ៍សភាវុធរបស់កងទ័ពកម្ពុជានិងការចាប់ផ្ដើមការប្រកួតកីឡាកងទ័ពក្នុងរាជធានីភ្នំពេញកាលពីថ្ងៃប្រហ័សកន្លងទៅឆ្លើយនឹងសំណួររបស់ក្រុមអ្នកសារព័ត៌មានតាក់ទិននឹងវីដេអូឯកសារស្ដីពីការរំដោះ7មករាលោកហ៊ុនម៉ាណែតថ្លែងរំលឹកពីស្នាដៃនិងវីរភាពរបស់កងទ័ពខ្មែរក្នុងការតស៊ូរំដោះពលរដ្ឋខ្មែរដែលដឹកនាំដោយឪពុករបស់ខ្លួនហើយដែលបានបង្ហាញតាមវីដេអូឯកសារស្ដីពីដំណើរឆ្ពោះទៅរកការសង្គ្រោះជាតិដែលផលិតដោយរដ្ឋាភិបាលក្រុងភ្នំពេញកូនច្បងរបស់លោកហ៊ុនសែនបានថ្លែងយ៉ាងដូចនេះទី2គឺឲ្យយើងយល់អំពីថាតើសមិទ្ធផលដែលយើងមានរាល់ថ្ងៃនេះដែលបងប្អូននៅទីនេះឈរនៅទីនេះ
សារព័ត៌មានមានសិទ្ធិសេរីភាពនៅក្នុងការធ្វើសកម្មភាពតាមអាជីពរបស់ខ្លួនតាមជំនឿរបស់ខ្លួនយើងរួមគ្នានៅថ្ងៃនេះគឺដោយសារការលះបង់និងគឺសុខសន្តិភាពនិងតម្លៃនៃសុខសន្តិភាពហើយតម្រូវបានទៅពេលនេះតើវាលំបាកប៉ុណ្ណាហើយឆ្លងកាត់ការលះបង់ប៉ុណ្ណាអញ្ចឹងដើម្បីឲ្យកងយុទ្ធពលខេមរៈភូមិរបស់យើងនាយទាហាននាយរងនិងពលទាហានអតិពិសេសនាយទាហាននាយរងពលទាហានជំនាន់ថ្មីដែលចងចាំនឹងការពារឲ្យបាននៅតម្លៃនៃសុខសន្តិភាពនឹងការពារឲ្យបាននៅសុខសន្តិភាពដែលទទួលបានមកដល់ថ្ងៃនេះដោយការលំបាកនិងការលះបង់ច្រើនរបស់ថ្នាក់ដឹកនាំយើងនិងរបស់ប្រជាជនរបស់យើងខ្សែវីដេអូឯកសារស្ដីពីដំណើរឆ្ពោះទៅរកការសង្គ្រោះជាតិដែលមានរយៈពេល90នាទីបានផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋស្ថានីយ៍ទូរទស្សន៍ក្នុងស្រុកដែលស្និទ្ធនឹងរដ្ឋាភិបាលព្រមទាំងប្រព័ន្ធអ៊ីនធឺណិតកាលពីដើមខែមករាកន្លងទៅគឺប្រហែលថ្ងៃមុនខួបនៃការរំដោះ7មករាខ្សែភាពយន្តឯកសារដែលបានផលិតដោយទីស្តីការគណៈរដ្ឋមន្ត្រីបាននិទានពីដំណើររឿងរបស់លោកហ៊ុនសែនចាប់តាំងពីការរត់ភៀសខ្លួននៅក្នុងឆ្នាំ1978ការសុំជំនួយពីវៀតណាមនិងការតស៊ូនានាក្នុងការកសាងកម្លាំងទ័ពដើម្បីវាយកំទេចក្រុមខ្មែរក្រហមជាដើមថ្ងៃ7មករាត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំដោយបកកណ្ដំណាចរបស់លោកហ៊ុនសែនហើយដើម្បីជំលឹកពីជ័យជំនះរបស់ក្រុមខ្លួនលើពួកអាវខ្មៅខ្មែរក្រហមគណៈការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018ខិតជិតមកដល់ទិវាជ័យជំនះ7មករាឆ្នាំនេះត្រូវបានធ្វើឡើងធំធេងជាងរាល់ឆ្នាំដោយមានការចូលរួមពីយុវជននិងអ្នកគាំទ្របកកណ្ដំណាចជាច្រើនពាន់នាក់ទោះជាយ៉ាងណាក៏ដោយលោកសំរងស៊ីមេដឹកនាំបកប្រឆាំងដែលនិរទេសខ្លួននៅក្រៅប្រទេសបានសរសេរក្នុងទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកកាលពីសប្តាហ៍មុនដោយចាត់ទុកថ្ងៃ7មករាថាជាឆាកល្ខោនដែលប្រទេសវៀតណាមរៀបចំដើម្បីលេបយកទឹកដីកម្ពុជាលោកសំរងស៊ីបានបកស្រាយថាបើគ្មានការគាំទ្រពីបកកុម្មុយនីសវៀតណាមក្នុងទសវត្សរ៍ឆ្នាំ70នោះទេក៏គ្មានរបបខ្មែរក្រហមនោះដែរលោកសំរងស៊ីដែលកំពុងរស់នៅក្រៅប្រទេសកិច្ចពីបណ្ដឹងជាច្រើនរបស់រដ្ឋបាលក្រុងភ្នំពេញបានសរសេរបន្ថែមក្នុងន័យដើមយ៉ាងដូចនេះយើងត្រូវចងចាំជានិច្ចថាយួនបង្កប់បានញុះញង់ឲ្យខ្មែរកាប់សម្លាប់គ្នាឯងក្រោមរបបខ្មែរក្រហមឆ្នាំ1975-1979មកដល់ពេលនេះទៀតឆ្នាំ2018ពួកគេបំរើផលប្រយោជន៍បរទេសឈ្លានពានក៏នៅតែធ្វើបាបនឹងរករឿងខ្មែរគ្នាឯងឥតឈប់ឈររហូតលួចសម្លាប់ឬតាមចាប់ដាក់គុកអ្នកស្នេហាជាតិដើម្បីធ្វើឲ្យប្រទេសជាតិយើងបែកបាក់ហើយកាន់តែទន់ខ្សោយក្នុងគោលបំណងរក្សាអាណានិគមនិយមប្រទេសវៀតណាមមកលើប្រទេសកម្ពុជានិងរក្សាអំណាចពួកជនក្បត់ជាតិក៏ប៉ុន្តែនៅក្នុងពិធីតាំងពិព័រណ៍សភាវុធកងទ័ពខ្មែរលោកហ៊ុនម៉ាណែតក៏បានថ្លែងការពីរដ្ឋាភិបាលរបស់ឪពុករបស់ខ្លួនផងដែរលោកបានថ្លែងពីផលវិបាកនៃបដិវត្តពណ៌ដោយចង្អុលបង្ហាញពីប្រទេសមួយចំនួនក្នុងមជ្ឈមបូព៌ាដែលរងគ្រោះដោយបញ្ហានេះស្រដៀងនឹងលោកហ៊ុនសែននិងថ្នាក់ដឹកនាំគណៈបកកណ្ដាលអំណាចមួយចំនួនផ្សេងទៀតលោកហ៊ុនម៉ាណែតអះអាងថាកងទ័ពកម្ពុជានឹងការពីរដ្ឋាភិបាលស្របច្បាប់កម្ពុជានឹងមិនអនុញ្ញាតឲ្យមានការធ្វើបដិវត្តពណ៌ណាមួយកើតឡើងនៅក្នុងប្រទេសកម្ពុជានោះទេមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទរូបនេះបញ្ជាក់យ៉ាងដូចនេះបដិវត្តពណ៌គឺជាសកម្មភាពមួយនៃការប្រមូលផ្ដុំញុះញង់នៅក្នុងការប្រមូលបញ្ឆេះមហាជននៅក្នុងការដណ្ដើមនៅអំណាចតែខុសពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យកម្ពុជាអញ្ចឹងគឺការញុះញង់បែបនេះដែលប្រព្រឹត្តទៅតាមមធ្យោបាយខុសច្បាប់និងខុសប្រឆាំងកថារដ្ឋនុញ្ញនិងខុសនៃគោលការណ៍លទ្ធិប្រជាធិបតេយ្យគឺកងយុទ្ធពលខេមរៈភូមិន្ទប្រាជ្ញាមិនឲ្យកើតមានឡើងនៅលើទឹកដីយើងទៀតព្រោះវាអាចនាំឲ្យមានគេថាការបែកបាក់សាមគ្គីភាពក្នុងជាតិរបស់យើងការបំផ្លាញនៅសង្គមជាតិនិងការវិវត្តដែលយើងមានរាល់ថ្ងៃការលើកឡើងរបស់លោកហ៊ុនម៉ាណែតធ្វើឡើងមិនប៉ុន្មានខែក្រោយការបង្ក្រាបដុតធ្ងន់ធ្ងរដល់បកជំទាស់អ្នករិះគន់រដ្ឋាភិបាលលោកហ៊ុនសែននិងសារព័ត៌មានមិនចំណោះឲ្យរដ្ឋាភិបាលកម្ពុជា
តុលាការកំពូលនៃប្រទេសកម្ពុជាកាលពីខែវិច្ឆិកាកន្លងទៅសម្រាប់ធ្វើការរំលាយបកជំទាស់ដ៏ធំនៅកម្ពុជានិងហាមប្រាមមិនឲ្យសមាជិកនៃបកនោះចំនួន118នាក់ចូលរួមក្នុងសកម្មភាពនយោបាយចំនួន5ឆ្នាំក្រោមបទចោទតាក់ទិននឹងអំពើក្បត់ជាតិការរំលាយបកជំទាស់ដែលគេមើលឃើញថាអាចជាដៃគូប្រជែងដ៏ធំរបស់លោកហ៊ុនសែនក្នុងការបោះឆ្នោតជាតិ2018នេះរងការរិះគន់យ៉ាងខ្លាំងពីសំណាក់មជ្ឈដ្ឋានអន្តរជាតិដោយការនេះប្រឆាំងពីគោលការណ៍ប្រជាធិបតេយ្យភ្លាមៗក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រជាង 40% ក្នុងការបោះឆ្នោតកន្លងទៅប្រទេសម្ចាស់ជំនួយធំៗមួយចំនួនពីប្រចាំប្រទេសបានសម្រេចកាត់ជំនួយនិងដាក់វិធានការនានាលើមន្ត្រីបកកាន់អំណាចហើយពួកគេបានដាក់ការសង្ស័យលើដំណើរការលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារីការពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA តាមសហព័ន្ធមួយរូបបានដកហូតសញ្ជាតិអាមេរិកពីបរិសដែលមានដើមកំណើតឥណ្ឌាមួយរូបដោយមន្ត្រីរដ្ឋបាលពរណីថាជាករណីទី1ដែលបានកើតចេញពីការស៊ើបអង្កេតរបស់រដ្ឋាភិបាលសហព័ន្ធតាំងពីសម័យលោកបារ៉ាក់អូបាម៉ាធ្វើជាប្រធានាធិបតីដែលបានបង្ហាញពីការក្លែងបន្លំជាទូទៅនៅក្នុងចំណោមអ្នកដាក់ពាក្យសុំចូលសញ្ជាតិអាមេរិកលោកម៉ាស៊ូតហ្វារីវ៉ានៃ VOA រីកាពីរដ្ឋធានី Washington ហើយអ្នកស្រីលីម៉ូរីវ៉ាន់ប្រែសម្រួលសេចក្តីរីកានេះជូនដូចតទៅក្រុមរដ្ឋអាជ្ញាសហព័ន្ធបានស្វែងរកវិធីដើម្បីដកហូតសញ្ជាតិអាមេរិកពីលោក Baljinder Singh កាលពីខែកញ្ញាឆ្នាំមុនដោយអះអាងថាបុរសវ័យ43ឆ្នាំមានដើមកំណើតឥណ្ឌារូបនេះបានក្លែងបន្លំនៅក្នុងការដាក់ពាក្យសុំចូលសញ្ជាតិអាមេរិករបស់លោកយោងតាមរដ្ឋអាជ្ញាបានឲ្យដឹងថាលោក Singh បានចូលសហរដ្ឋអាមេរិកជាលើកទី1ដោយប្រើឈ្មោះក្លែងៗនៅឆ្នាំ1991ហើយជាលទ្ធផលលោកត្រូវប្រឈមនឹងការបញ្ជូនខ្លួនទៅប្រទេសកំណើតវិញក៏ប៉ុន្តែលោកបានខកខានបញ្ចូលព័ត៌មាននោះទៅក្នុងការដាក់ពាក្យសុំចូលសញ្ជាតិរបស់លោកដែលបានធ្វើឡើងកាលពីឆ្នាំ2004នៅក្រមច្បាប់របស់សហរដ្ឋអាមេរិកសញ្ជាតិអាមេរិកអាចត្រូវបានដកហូតវិញបានបើសិនជាការទទួលបានសញ្ជាតិធ្វើឡើងតាមរយៈការក្លែងបន្លំកាលពីថ្ងៃទី5ខែមករាលោក Stanley Chesler ដែលជាចៅក្រមសហព័ន្ធប្រចាំរដ្ឋ New Jersey ជាទីដែលលោក Singh រស់នៅបានយល់ព្រមតាមសំណុំពររបស់រដ្ឋាភិបាលដើម្បីដកហូតសញ្ជាតិអាមេរិកពីលោក Singh ហើយដាក់លោកត្រឹមតែជាអ្នកដែលកាន់បានអនុញ្ញាតឲ្យរស់នៅសហរដ្ឋអាមេរិកជាអចិន្ត្រៃយ៍ហៅថា Green Card តែប៉ុណ្ណោះហើយអាចជាជនដែលនឹងត្រូវបញ្ជូនខ្លួនទៅប្រទេសកំណើតវិញនេះបើតាមការប្រកាសរបស់ក្រសួងយុត្តិធម៌សហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារទី9ខែមករាកន្លងទៅនេះបទបញ្ជារបស់ចៅក្រមនេះបានធ្វើឡើងក្រោយពីលោក Singh ខកខានក្នុងការឆ្លើយតបទៅនឹងពាក្យបណ្ដឹងដកហូតសញ្ជាតិរបស់ក្រសួងយុត្តិធម៌នឹងការស្នើសុំសេចក្តីសង្ខេបនៃការសម្រេចក្តីនេះបើយោងតាមឯកសាររបស់តុលាការភ្លាមៗនោះគេមិនអាចទាក់ទងលោក Singh បានទេក្រសួងយុត្តិធម៌បានឲ្យដឹងថាករណីនេះជាករណីទី1ដែលកើតឡើងដោយសារតែប្រតិបត្តិការដែលមានឈ្មោះថា Janus ដែលជាការស៊ើបអង្កេតរបស់ក្រសួងសន្តិសុខមាតុភូមិដែលបានកំណត់អត្តសញ្ញាណជនអន្តោប្រវេសន៍ 315,000 នាក់ដែលគ្មានស្នាមផ្តិតម្រាមដៃនៅក្នុងទិន្នន័យរបស់រដ្ឋាភិបាលក្រសួងយុត្តិធម៌អាមេរិកបានឲ្យដឹងទៀតថាជនអន្តោប្រវេសន៍ដែលប្រឈមនឹងការបញ្ជូនខ្លួនទៅប្រទេសកំណើតវិញមានដូចជាឧក្រិដ្ឋជនប្រព្រឹត្តអំពើខុសច្បាប់និងអ្នកទាំងឡាយណាដែលមានប្រវត្តិធ្លាប់ស្វះស្វែងរកវិធីគេចចេញពីទោសព្រហ្មទណ្ឌនិងការឆែកប្រវត្តិរូបនៅក្នុងដំណើរការសុំសញ្ជាតិការស៊ើបអង្កេតមួយនៅឆ្នាំ2016ធ្វើឡើងដោយប្រធានផ្នែកស៊ើបអង្កេតរបស់ក្រសួងសន្តិសុខមាតុភូមិជាដំបូងបានបង្ហាញឲ្យឃើញថាគ្មានទិន្នន័យស្នាមផ្តិតម្រាមដៃហើយនឹងបានរកឃើញថាទីភ្នាក់ងារសេវាកម្មផ្នែកផ្ដល់សញ្ជាតិអាមេរិកនឹងជន់អន្តរប្រវេសបានច្រឡំផ្ដល់សញ្ជាតិដល់អ្នកដែលត្រូវប្រឈមនឹងការបញ្ជូនខ្លួនទៅប្រទេសកំណើតវិញយ៉ាងតិចណាស់858នាក់ការស៊ើបអង្កេតនេះបានឲ្យដឹងថាជន់អន្តរប្រវេសទាំងនោះបានប្រើឈ្មោះនឹងថ្ងៃខែឆ្នាំកំណើតផ្សេងដើម្បីដាក់ពាក្យសុំចូលសញ្ជាតិប្រធានផ្នែកស៊ើបអង្កេតនេះបានរិះគន់ដល់ក្រុមមន្ត្រីអនុវត្តច្បាប់នៃទីភ្នាក់ងារជន់អន្តរប្រវេសនឹងកយដែលបរាជ័យក្នុងការស៊ើបអង្កេតដែលគេដឹងថាជាការក្លែងបន្លំនៅក្នុងការសុំសញ្ជាតិអាមេរិកក៏ប៉ុន្តែបាននិយាយថាទីភ្នាក់ងារនេះឥឡូវនេះបានបោះជំហានក្នុងការបង្កើនចំនួនករណីដែលត្រូវស៊ើបអង្កេតហើយនឹងជាពិសេសពង្រឹងសមត្ថភាពអ្នកទាំងឡាយដែលមានតួនាទីជាទីទំនុកចិត្តរបស់សាធារណជន
និងអ្នកដែលមានតួនាទីឆែកឆេរប្រវត្តិរូបល្បឿននៃការស៊ើបអង្កេតហាក់ដូចជាលឿនជាងមុននៅក្នុងឆ្នាំកន្លងទៅនេះដោយទីភ្នាក់ងារសេវាកម្មផ្នែកផ្ដាល់សញ្ជាតិអាមេរិកនិងជនអន្តោប្រវេសន៍រាយការណ៍ទៅក្រសួងយុត្តិធម៌ថាករណីមានការកើនឡើងកាលពីឆ្នាំមុនក្រសួងយុត្តិធម៌បានដាក់ពាក្យបណ្ដឹងដកហូតសញ្ជាតិពីពលរដ្ឋសាមញ្ញចំនួន25ករណីនិងឧក្រិដ្ឋជន57ករណីនេះបើយោងតាមអ្នកណែនាំពាក្យក្រសួងយុត្តិធម៌ទីភ្នាក់ងារជនអន្តោប្រវេសន៍សហរដ្ឋអាមេរិកបានឲ្យដឹងថាក្នុងករណីដែលនឹងអាចដកហូតសញ្ជាតិនេះខ្លួនមានគម្រោងបន្ថែមប្រមាណជា1600ករណីបន្ថែមទៀតដែលករណីទាំងនេះបានរកឃើញដោយប្រតិបត្តិការ Janus នៅក្នុងសេចក្តីថ្លែងការណ៍មួយលោក Francis Sisna ជានាយកទីភ្នាក់ងារសេវាកម្មផ្នែកផ្ដល់សញ្ជាតិអាមេរិកនឹងជនអន្តោប្រវេសន៍បាននិយាយថាលោកសង្ឃឹមថាករណីនេះនិងករណីក្រោយៗទៀតគឺជាសារដ៏ខ្លាំងមួយប្រាប់ថាការចង់ខ្លែងបន្លំនៅក្នុងការសុំសញ្ជាតិអាមេរិកគឺមិនអត់ឱនឱ្យជាដាច់ខាតលោកស្រី Amanda Frost ដែលជាសាស្ត្រាចារ្យមួយរូបនៅសាលាច្បាប់ក្នុងសាកលវិទ្យាល័យ American University ក្នុងរដ្ឋធានី Washington ថ្លែងថាលោកសិង្ហប្រឈមនឹងការបញ្ជូនខ្លួនទៅប្រទេសកំណើតវិញយ៉ាងជាក់ច្បាស់ So now they've denaturalized him and their next move is to take away his green card and deport him.So if they don't do that then I think I'm not sure ឥឡូវនេះដោយសារតែគេដកហូតសញ្ជាតិពីលោកហើយអញ្ចឹងវិធានការបន្ទាប់របស់ពួកគេគឺដកហូតបាន Green Card របស់លោកហើយបន្ទាប់មកទៀតគឺបញ្ជូនខ្លួនលោកទៅប្រទេសកំណើតវិញតែបើគេមិនធ្វើអញ្ចឹងទេនោះខ្ញុំមិនប្រកាសទេថាអ្វីទៅជាគោលបំណងនៃដំណើរការនេះលោក Chad Riddler ជាប្រធានស្ដីទីផ្នែកកិច្ចការពលរដ្ឋស៊ីវិលនៃក្រសួងយុត្តិធម៌បាននិយាយថាលោកសិង្ហបានកេងប្រវ័ញ្ចលើប្រព័ន្ធអន្តោប្រវេសន៍របស់សហរដ្ឋអាមេរិកនិងបំពានលើការធានាសវត្ថិភាពផលប្រយោជន៍អន្តោប្រវេសន៍កម្ពុជានៃការចូលសញ្ជាតិអាមេរិកនេះលោក Chad Riddler បានថ្លែងបន្ថែមទៀតថាក្រសួងយុត្តិធម៌សហរដ្ឋអាមេរិកនឹងបន្តប្រើប្រាស់គ្រប់វិធីដើម្បីការពារសុចរិតភាពនៃប្រព័ន្ធអន្តោប្រវេសន៍របស់សហរដ្ឋអាមេរិកដោយក្នុងនោះក៏មានការដកសញ្ជាតិពីពលរដ្ឋសាមញ្ញផងដែររដ្ឋាភិបាលអាមេរិកកំពុងតែចាត់វិធានការដកសញ្ជាតិពីបុរសដើមកំណើតប៉ាគីស្ថាន2នាក់ដែលត្រូវបានចោទថាបានលាក់បាំងបញ្ជាបញ្ជូនខ្លួនពីមន្ត្រីអន្តោប្រវេសន៍លោកស្រី Amanda Frost ថ្លែងថានៅក្នុងប៉ុន្មានឆ្នាំថ្មីៗនេះករណីដកហូតសញ្ជាតិមានចំនួនរាប់សិបក៏ប៉ុន្តែប្រតិបត្តិការ Janus បានឲ្យដឹងថារដ្ឋាភិបាលកំពុងតែបន្ថែមធនធានដើម្បីធ្វើកិច្ចការនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកបានប្រើប្រាស់វិធីដកហូតសញ្ជាតិនេះនៅក្នុងរយៈពេលពាក់កណ្ដាលដំបូងនៃសតវត្សទី20ចំពោះជនណាដែលត្រូវបានសង្ស័យថាគាំទ្រកុម្មុយនីសនិងប្រយុទ្ធក្នុងសង្គ្រាមបរទេសក៏ប៉ុន្តែការសម្រេចដកគូឲ្យកត់សម្គាល់របស់តុលាការកំពូលនៅឆ្នាំ1967គឺរឿងក្តីរវាងអាល់ហ្វ្រូយីមនិងរ៉ាស្កបានបញ្ចប់ការអនុវត្តការដកហូតសញ្ជាតិនេះនេះបើតាមសម្ដីរបស់លោកស្រី Frost ដែលជាអ្នកស្រាវជ្រាវអំពីការដកហូតសញ្ជាតិលោកស្រី Frost ថ្លែងថាតុលាការបានបញ្ជាក់យ៉ាងច្បាស់ហើយថាការដកហូតសញ្ជាតិនេះគឺមានកំណត់កាលពីឆ្នាំមុនតុលាការកំពូលបានធ្វើការសម្រេចនៅក្នុងករណីដកហូតសញ្ជាតិមួយទៀតដែលរារាំងរដ្ឋាភិបាលមិនឲ្យដកហូតសញ្ជាតិពីពលរដ្ឋដោយសារខ្លាញ់មិនឡំតែគ្មានឯកសារបញ្ជាក់នៅក្នុងពាក្យសុំចូលសញ្ជាតិរបស់ពួកគេលោកស្រី Frost ថ្លែងទៀតថាការសម្រេចរបស់តុលាការកំពូលនោះរំលឹករដ្ឋាភិបាលថាមានការការពារតាមរដ្ឋធម្មនុញ្ញជាច្រើននៅក្នុងរឿងនេះហេតុដូច្នេះហើយការដកហូតសញ្ជាតិត្រូវតែធ្វើឡើងដោយមានការប្រុងប្រយ័ត្នពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ VOA អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonសហរដ្ឋអាមេរិកនឹងផ្អាកគម្រោងដែលការពារជនអាល់សាវ៉ាដ័រជាង200,000នាក់ពីការបញ្ជូនចេញទៅកាន់ប្រទេសកំណើតរបស់ពួកគេជនជាតិអាល់សាវ៉ាដ័រទាំងនោះទទួលបានឋានៈដែលមានការការពារបណ្ដោះអាសន្នពីរដ្ឋាភិបាលសហរដ្ឋអាមេរិកក្រោយពេលដែលពួកគេចូលមកក្នុងសហរដ្ឋអាមេរិកក្នុងឋានៈជាជនអន្តោប្រវេសន៍បន្ទាប់ពីមានគ្រោះរំជួយផែនដីដល់ប្រឡាយបានកើតឡើងនៅក្នុងប្រទេសអាល់សាវ៉ាដ័រកាលពីឆ្នាំ2001មកអ្នកស្រី Victoria Machi នៃ VOA រាយការណ៍អំពីរឿងនេះលោកភីសុភាដាប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងផ្អាកគម្រោងនៃការពារជនជាតិអេសាវ៉ាដ័រប្រហែល 262,500 នាក់
ពីការបញ្ជូនចេញពីសហរដ្ឋអាមេរិកជនជាតិអែលសាវ៉ាដ័រទាំងនេះបានរស់នៅក្នុងសហរដ្ឋអាមេរិកជិត2ទសវត្សរ៍មកហើយនេះបយងតាមការប្រកាសរបស់មន្ត្រីរដ្ឋបាលជាន់ខ្ពស់អាមេរិកមួយចំនួនកាលពីព្រឹកថ្ងៃទី8ខែមករាកន្លងទៅនេះគម្រោងឋានៈដែលមានការការពារបណ្ដោះអាសន្នដែលហៅជាភាសាអង់គ្លេសថា temporary protected status នេះបានការពារជនជាតិអែលសាវ៉ាដ័ររាប់សែននាក់ពីការបញ្ជូនចេញពីសហរដ្ឋអាមេរិកក្រោយពីមានគ្រោះរំជួយដីដរបំផ្លិចបំផ្លាញបានកើតឡើងនៅក្នុងប្រទេសអែលសាវ៉ាដ័រកាលពីឆ្នាំ2001មកគម្រោងនេះនឹងបញ្ចប់នៅថ្ងៃទី9ខែកញ្ញាឆ្នាំ2019ខាងមុខនេះនៅថ្ងៃដែលគម្រោងនេះនឹងបញ្ចប់អ្នកដែលបានរស់នៅនឹងធ្វើការស្របច្បាប់នៅក្នុងសហរដ្ឋអាមេរិកអស់ជិត2ទសវត្សរ៍កន្លងមកនេះនឹងទទួលបានឋានៈជាជនអន្តោប្រវេសន៍វិញប្រសិនបើឋានៈជាជនអន្តោប្រវេសន៍របស់ពួកគេនោះនៅមានសុពលភាពឋានៈជាជនអន្តោប្រវេសន៍នេះជាឋានៈដែលពួកគេមានមុនពេលពួកគេទទួលបានឋានៈដែលមានការការពារបណ្ដោះអាសន្ននេះពួកគេក៏មានជម្រើសក្នុងការដាក់ពាក្យដើម្បីទទួលបានផលប្រយោជន៍អន្តោប្រវេសន៍ផ្សេងទៀតផងដែរដូចជាទិដ្ឋាការដែលផ្អែកលើគ្រួសារឬក៏ការងារជាដើមការសម្រេចរបស់រដ្ឋាភិបាលអាមេរិកក្នុងការផ្អាកគម្រោងនេះនឹងស្ទើរតែធ្វើឲ្យជនជាតិអែលសាវ៉ាដ័រមួយចំនួនខ្លាចជាជនរស់នៅខុសច្បាប់ដោយធ្វើឲ្យពួកគេងាយរងគ្រោះនឹងការបញ្ជូនចេញពីសហរដ្ឋអាមេរិកភ្លាមៗនៅក្នុងការពិនិត្យឡើងវិញមួយដែលធ្វើជាប្រចាំទៅលើស្ថានភាពនៅក្នុងប្រទេសអែលសាវ៉ាដ័ររដ្ឋបាលរបស់លោកត្រាំបានកំណត់ថាស្ថានភាពនៅក្នុងប្រទេសអែលសាវ៉ាដ័រមានលក្ខណៈប្រសើរគ្រាន់បើឡើងវិញហើយបន្ទាប់ពីគ្រោះមហន្តរាយធម្មជាតិទាំងនោះបានកើតឡើងមកដែលករណីនេះអាចអនុញ្ញាតឲ្យជនជាតិអែលសាវ៉ាដ័រនៅក្នុងសហរដ្ឋអាមេរិកត្រឡប់ទៅកាន់ប្រទេសកំណើតរបស់ពួកគេវិញបាននេះបយងតាមមន្ត្រីរដ្ឋបាលជាន់ខ្ពស់មួយរូបដែលបានបញ្ជាក់ប្រាប់ដល់អ្នកសារព័ត៌មាននានានៅក្នុងការឆ្លើយឆ្លងតាមប្រព័ន្ធអ៊ីនធឺណិតនៅព្រឹកថ្ងៃទី8ខែមករាកន្លងទៅនេះទោះបីជាមានការបន្តការពីលើកមុនចំពោះគម្រោងឋានៈដែលមានការការពារបណ្ដោះអាសន្នសម្រាប់ជនជាតិអែលសាវ៉ាដ័រនេះដែលក្នុងនោះមានទាំងការដាក់បញ្ចូលនៅទំនាក់ទំនងរវាងគ្រោះមហន្តរាយធម្មជាតិនិងការប្រឹងប្រែងរបស់ប្រទេសអែលសាវ៉ាដ័រក្នុងការដោះស្រាយជាមួយនឹងឧក្រិដ្ឋកម្មដែលរៀបចំទុកជាមុននិងអំពើហិង្សាផ្សេងផ្សេងក៏ដោយក៏មន្ត្រីរដ្ឋបាលរូបនោះបាននិយាយថាក្រសួងសន្តិសុខមាតុភូមិបានធ្វើការថ្លឹងថ្លែងនៅក្នុងការវិយតម្លៃរបស់ខ្លួនតែលើស្ថានភាពប្រសើរឡើងវិញពីគ្រោះរំជួយដីតែប៉ុណ្ណោះមិនមែនលើអំពើហិង្សាដែលកើតមាននៅក្នុងប្រទេសនោះទេមន្ត្រីដែលត្រៀមខ្លួនរួចរាល់ក៏ដូចជាសេចក្តីប្រកាសជាលាយលក្ខណ៍អក្សររបស់រដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិលោកស្រី Christian Nielsen បានបញ្ជាក់ថាការពន្យារពេលរយៈពេល18ខែចំពោះគម្រោងឋានៈដែលមានការការពារបណ្ដោះអាសន្នសម្រាប់ជនជាតិអែលសាវ៉ាដ័រនេះនឹងអនុញ្ញាតឲ្យសភាមានពេលវេលាដើម្បីបង្កើតដំណោះស្រាយផ្លូវច្បាប់មួយប៉ុន្តែសមាជិកសភាអាមេរិកបានប្រឹងប្រែងអស់រយៈពេលជាច្រើនឆ្នាំមកហើយដើម្បីធ្វើការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់មួយចំនួនចំពោះប្រព័ន្ធអន្តរប្រវេសន៍របស់សហរដ្ឋអាមេរិកហើយគេឃើញមានសញ្ញាតិចតួចប៉ុណ្ណោះនៅឯសភាដែលបង្ហាញថាច្បាប់ថ្មីណាមួយនឹងត្រូវអនុម័តឲ្យទាន់ពេលវេលាដើម្បីជួយសង្គ្រោះជនជាតិអែលសាវ៉ាដ័រដែលរងគ្រោះដោយសារការសម្រេចរបស់រដ្ឋាភិបាលអាមេរិកកាលពីថ្ងៃទី8ខែមករាកន្លងមកនេះមជ្ឈមណ្ឌលសិក្សាបញ្ហាទេសន្តរប្រវេសន៍ Center for Migration Studies ដែលមានមូលដ្ឋាននៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកបានបញ្ជាក់ថាជនជាតិអែលសាវ៉ាដ័រទាំងនេះតំណាងឲ្យក្រុមគ្រួសារចំនួន 135,000 ដែលអ្នកទាំងនោះចំនួន 88% កំពុងបំពេញការងារផ្សេងផ្សេងនៅក្នុងសហរដ្ឋអាមេរិកអ្នកទាំងនោះប្រហែល 1/4 រស់នៅក្នុងរដ្ឋ California និងចំនួន 1/5 ទៀតរស់នៅក្នុងតំបន់រដ្ឋធានី Washington ភាគច្រើននៃជនជាតិអែលសាវ៉ាដ័រទាំងនោះមានកូនកើតនៅក្នុងសហរដ្ឋអាមេរិកដែលធ្វើឲ្យកូនកូនរបស់ពួកគេមានសញ្ជាតិអាមេរិកដោយស្វ័យប្រវត្តិចំណែកឯពួកគេមិនអាចមានសញ្ជាតិអាមេរិកដោយស្វ័យប្រវត្តិនោះទេជនជាតិអែលសាវ៉ាដ័រភាគច្រើនបានរៀនភាសាអង់គ្លេសហើយពួកគេប្រហែលជា 10% បានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងពលរដ្ឋអាមេរិកកាំងកន្លងមកជនជាតិអែលសាវ៉ាដ័រទាំងនោះគឺជាក្រុមដ៏ធំបំផុតក្នុងចំណោមអ្នកដែលទទួលបានឋានៈដែលមានការការពារបណ្ដោះអាសន្ននេះហើយពួកគេគឺជាក្រុមរងគ្រោះចុងក្រោយបង្អស់នៅក្នុងការសម្រេចរបស់រដ្ឋបាលលោកត្រាំចំពោះគម្រោងនេះនៅក្នុងរយៈពេលប្រហែលខែថ្មីៗនេះក្រសួងសន្តិសុខមាតុភូមិបានសម្រេចមិនបន្តគម្រោងឋានៈពិសេសនេះសម្រាប់ជនជាតិហៃទីដែលនឹងផុតកំណត់នៅថ្ងៃទី22ខែកក្កដាឆ្នាំ2019សម្រាប់ជនជាតិនីការ៉ាហ្គួដែលនឹងផុតកំណត់នៅថ្ងៃទី5ខែមករាឆ្នាំ2019និងសម្រាប់ជនជាតិស៊ូដង់ដែលនឹងផុតកំណត់នៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2018ការប្រកាសមួយចំនួនបន្ថែមទៀតសម្រាប់ប្រទេសចំនួន6ទៀតដែលនៅសេសសល់ក្រោមគម្រោងឋានៈដែលមានការការពារបណ្ដោះអាសន្ននេះគ្រោងនឹងធ្វើឡើងនៅក្នុងឆ្នាំ2018នេះពីរដ្ឋធានី Washington ខ្ញុំភីសុភីដា VOA
នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកក្នុងរយៈពេល30នាទីចុងក្រោយពីរដ្ឋធានី Washington មានកិច្ចសម្ភាសជាមួយបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការតំបន់អំពីកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការទន្លេមេគង្គឡានឆាងហើយនឹងទូនីតិចិននៅក្នុងតំបន់តទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2ការស្ទង់មតិបង្ហាញថាប្រជារាស្ត្រអាមេរិកភាគច្រើនគាំទ្រការផ្តល់សិទ្ធិអាមេរិកឲ្យក្រុម Dreamers ស្ត្រីខ្មែរម្នាក់បានមកដល់ប្រទេសកម្ពុជាវិញហើយក្រោយពីបានចាញ់បោកមីខ្យល់ទៅធ្វើការតាមផ្ទះនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីត13ឆ្នាំដោយមិនបានទទួលប្រាក់ឈ្នួលទេប្រធានាធិបតីត្រឹមប្រុងប្រៀបបង្កើនការដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់តទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពុស្តារលើកទី2សូមជញ្ជើញបាទអរគុណនៅពេលដែលសភាសហរដ្ឋអាមេរិកនិងសហវិមានជជែកដេញដោលគ្នាអំពីអនាគតនៃពួកជនអន្តោប្រវេសន៍វ័យក្មេងដែលគេហៅថាពួក Dreamers ការស្ទង់មតិថ្មីមួយបង្ហាញថាជនជាតិអាមេរិកភាគច្រើនលើកលំយល់ថាអាជ្ញាធរអាមេរិកគួរអនុញ្ញាតឲ្យក្រុម Dreamers រស់នៅក្នុងប្រទេសអាមេរិកតទៅទៀតហើយដាក់ពាក្យសុំចូលសញ្ជាតិអាមេរិកផងដែរការស្ទង់មតិថ្មីដោយសាកលវិទ្យាល័យ Queen Nicpia និយាយថា 79% នៃពួកជនត្រូវស្ទង់មតិគាំទ្រដល់ការផ្តល់សិទ្ធិអាមេរិកដល់ពួក Dreamers ចំណែកឯ 11% និយាយថាពួកជនទាំងនេះគួរត្រូវបញ្ជូនទៅកាន់ប្រទេសពួកគេវិញពួកប្រជាធិបតេយ្យ 92% និងពួកសាធារណរដ្ឋ 64% និយាយថាពួក Dreamers គួរត្រូវអនុញ្ញាតឲ្យរស់នៅក្នុងសហរដ្ឋអាមេរិកការស្ទង់មតិដដែលនេះបង្ហាញថាប្រជារាស្ត្រអាមេរិកភាគច្រើនប្រឆាំងនឹងការកសាងជញ្ជាំងនៅតាមបណ្ដោយព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកដោយមានចំនួន 63% ទល់នឹង 34% ក៏ប៉ុន្តែពួកសាធារណរដ្ឋភាគច្រើនគឺ 78% ចង់ឲ្យមានកំផែងនេះស្ត្រីខ្មែរម្នាក់បានមកដល់ប្រទេសកម្ពុជាវិញហើយកាលពីថ្ងៃពុធក្រោយពីបានចាញ់បោកមេខ្យល់ទៅធ្វើការតាមផ្ទះនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតអស់រយៈពេល13ឆ្នាំដោយមិនបានទទួលប្រាក់ឈ្នួលទេនេះបើតាមបណ្ដាញព័ត៌មាននានាដែលបង្ហោះតាម Facebook អ្នកស្រីអេងពើអាយុ38ឆ្នាំជាជនជាតិខ្មែរអ៊ីស្លាមបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅឯអាកាសយានដ្ឋានអន្តរជាតិពូចិនតុងថាអ្នកស្រីគឺជាស្ត្រីម្នាក់ដែលមានសំណាងជាងគេនៅក្នុងចំណោមស្ត្រីពលករប្រមាណជាង100អ្នកផ្សេងទៀតដែលចាញ់បោកក្រុមហ៊ុននាំពលករទៅធ្វើការនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតដោយសារអ្នកស្រីបានវិលត្រឡប់មករស់នៅជួបជុំគ្រួសារនៅក្នុងស្រុកឆ្លងខេត្តក្រចេះវិញអ្នកស្រីឲ្យដឹងថាមុនដំបូងម្ចាស់ផ្ទះបានបើកប្រាក់ឈ្នួលឲ្យអ្នកស្រីប៉ុន្តែក្រោយមកម្ចាស់ផ្ទះមិនបានបើកប្រាក់ឈ្នួលឲ្យអ្នកស្រីទៀតឡើយដោយស៊ូត្រាំនឹងការកេងប្របាញ់មិនបានអ្នកស្រីបានសម្រេចចិត្តរត់ចេញពីផ្ទះអ្នកស្រីអេងពើបានទៅធ្វើការតាមផ្ទះនៅប្រទេសអារ៉ាប៊ីសាអូឌីតចាប់តាំងពីឆ្នាំ2004មកបើតាមរបាយការណ៍របស់ទីភ្នាក់ងារព័ត៌មានជាច្រើនថាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនឹងបង្កើនការដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់នៅក្នុងពេលប្រមាណម៉ោងខាងមុខនេះនៅពេលដែលលោកមិនគ្រងដាក់ទណ្ឌកម្មជាថ្មីដែលមានគោលបំណងជំរុញរបបគ្រប់គ្រងកងទ័ពអ៊ីរ៉ង់ឲ្យបោះបង់ចោលកម្មវិធីស្រាវជ្រាវអំពីអាវុធបាតម៉ានូរបស់ផងខ្លួននេះប្រធានាធិបតីអាមេរិករូបនេះបានជួបប្រជុំជាមួយនឹងក្រុមសន្តិសុខជាតិរបស់គាត់ស្ដីអំពីបញ្ហាប្រទេសអ៊ីរ៉ង់នៅកាលពីយប់ថ្ងៃប្រហ័សតាមច្បាប់រដ្ឋបាលអាមេរិកត្រូវតែបញ្ជាក់រៀងរាល់90ថ្ងៃអំពីថាតើប្រទេសអ៊ីរ៉ង់បានគោរពតាមកិច្ចព្រមព្រៀងកាលពីឆ្នាំ2015ដែលប្រទេសនេះបានចុះហត្ថលេខាជាមួយសហគមន៍អន្តរជាតិស្ដីអំពីការកម្រិតកម្មវិធីអាវុធបរិមាណរបស់ផងខ្លួនឬបែបណានោះការបញ្ជាក់នេះនឹងផុតកំណត់នៅថ្ងៃសុក្រនេះកាលពីខែតុលាត្រឹមបាននិយាយថារដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់គ្មានជោគជ័យទេក្នុងការបំពេញតាមស្មារតីនៃកិច្ចព្រមព្រៀងកាលពីឆ្នាំ2015ដែលគេស្គាល់ថា
Joint Comprehensive Plan of Action ហៅកាត់ថា JCPOA ហើយបានមិនហើយលោកមិនមានគោលបំណងដាក់ការទណ្ឌកម្មតឹងតែងលើប្រទេសអ៊ីរ៉ង់លើឧស្សាហកម្មធម្មពលនៃប្រទេសអ៊ីរ៉ង់នោះទេលោកស្រី Federica Mogherini ប្រធានផ្នែកគោលនយោបាយការបរទេសនៃសហភាពអឺរ៉ុបបានមានប្រសាសន៍ថាកិច្ចព្រមព្រៀងអន្តរជាតិស្ដីអំពីកម្មវិធីអាវុធបរិមាណនៃប្រទេសអ៊ីរ៉ង់បានការហើយថាប្រសិនបើមានកង្វល់អំពីការអភិវឌ្ឍកម្ពុជាផ្លောင်ដោយប្រទេសអ៊ីរ៉ង់និងបញ្ហាសកម្មភាពឯកទេសរបស់ប្រទេសអ៊ីរ៉ង់ក្នុងភូមិភាគមជ្ឈមបូព៌ាបញ្ហាទាំងអស់នេះដែលជាកង្វល់របស់ប្រទេសខ្លះនោះគួរតែត្រូវដោះស្រាយជាបញ្ហាមួយដាច់ដោយឡែកលោកស្រីបានមានប្រសាសន៍ដូចនេះនៅក្រោយការប្រជុំមួយកាលពីថ្ងៃប្រហោះនៅក្នុងទីក្រុងវិកសែលប្រទេសបែលហ្សិកជាមួយនឹងពួករដ្ឋមន្ត្រីការបរទេសនៃប្រទេសអង់គ្លេសបារាំងអាល្លឺម៉ង់និងប្រទេសអ៊ីរ៉ង់ដើម្បីពិភាក្សាគ្នាអំពីកិច្ចព្រមព្រៀងកាលពីឆ្នាំ2015ដែលកម្រិតកម្មវិធីបរិមាណូនៃប្រទេសអ៊ីរ៉ង់នៅពេលដែលមានកង្វល់ថាប្រទេសនេះកំពុងអភិវឌ្ឍអាវុធបរិមាណូជាថ្នូរនឹងការផ្ដល់ឲ្យប្រទេសអ៊ីរ៉ង់នៅការដោះស្រាយការដាក់ទណ្ឌកម្មខាងសិទ្ធិខាងហេដ្ឋារចនាសម្ព័ន្ធលើប្រទេសនេះប្រទេសអ៊ីរ៉ង់បានរក្សាមតិរបស់ផងខ្លួនថាកម្មវិធីបរិមាណូរបស់ផងខ្លួនមានគោលបំណងសន្តិភាពហើយលោករដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ីរ៉ង់មូហាម៉ាត់សាវ៉ាត់ហ្សារីហ្វមិនបានចេញបង្ហាញខ្លួនជាមួយនឹងពួកអ្នកការទូតឯកទេសទេនៅពេលដែលអស់លោកទាំងអស់នោះនិយាយទៅកាន់ពួកអ្នកកាសែតក៏ប៉ុន្តែការពិថៃពុតលោករដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ីរ៉ង់រូបនេះបានគាំទ្រដល់កិច្ចប្រឹងប្រែងនេះដោយលោកបានចាត់ប្រកាន់ថាសហរដ្ឋអាមេរិកកំពុងអនុវត្តគោលនយោបាយបំផ្លិចបំផ្លាញកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការទន្លេមេគង្គឡាងឆានចំនួន6ប្រទេសលើកទី2ដែលកម្ពុជាជាម្ចាស់ផ្ទះឆ្នាំនេះបានបញ្ចប់ទៅកាលពីថ្ងៃពុធកិច្ចប្រជុំនេះមានការចូលរួមពីលោកលីខឺឈៀងនាយករដ្ឋមន្ត្រីចិនដែលជាសហប្រធានអចិន្ត្រៃយ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាសហប្រធានហើយនឹងមេដឹកនាំប្រទេសចំនួន4ទៀតគឺភូមាថៃលាវនិងវៀតណាមលោកសុកខេមរ៉ានៃ VOA បានធ្វើកិច្ចសម្ភាសជាមួយលោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការតំបន់អំពីកិច្ចប្រជុំនេះនិងទូនីតិរបស់ចិននៅក្នុងតំបន់សូមឲ្យលោកអ្នកស្ដាប់កិច្ចសម្ភាសទាំងស្រុងដូចតទៅបាទកិច្ចប្រជុំនៅថ្ងៃនេះហៅថាមេគង្គឡាងឆាងនៅក្នុងរាជធានីភ្នំពេញនឹងបានបញ្ចប់ទៅហើយហើយមេដឹកនាំនៃបណ្ដាប្រទេសទាំង6នឹងដែលមានចិនជាសហប្រធានហើយកម្ពុជាជាសហប្រធានរួមគ្នាមានមេដឹកនាំទាំងពីររួមគ្នាបានធ្វើសន្និសីទកសែតរួមគ្នានឹងបានសម្រាប់នៅសេចក្តីថ្លែងការណ៍ក្រុងភ្នំពេញមេគង្គឡាងសានទី2ហើយនឹងផែនការសកម្មភាព5ឆ្នាំ2018ទៅដល់2022តើមើលទៅអាចនឹងផ្ដល់ផលប្រយោជន៍យ៉ាងម៉េចទៅដល់តំបន់នេះតាមដែលលោកឆ្វេងយល់មើលទៅបាទនេះគឺជាដំណាក់កាលថ្មីមួយនៅក្នុងការជំរុញកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់ហើយក៏ជាយុទ្ធសាស្ត្ររបស់ចិនដើម្បីពង្រឹងនៅឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់មេគង្គពីព្រោះថា Lan Chan Mekong Corporation នឹងជាជាចំជាឧបករណ៍មួយដ៏សំខាន់ដើម្បីសម្រេចបាននៅគេថា One Belt One Road ផ្លូវសូត្រមួយខ្សែក្រវាត់មួយរបស់ចិនដើម្បីសម្រេចបាននៅគោលដៅដើរតួនាទីសំខាន់នៅក្នុងតំបន់ក៏លើឆាកអន្តរជាតិហើយចំពោះកម្ពុជាយើងវិញគឺផលប្រយោជន៍វាពាក់ព័ន្ធទៅនឹងការឆ្លុះបញ្ចាំងអំពីការចូលរួមដល់សកម្មរបស់កម្ពុជានៅក្នុងការជំរុញកិច្ចសហប្រតិបត្តិការហើយក៏ដូចជាផលប្រយោជន៍របស់កម្ពុជាដើម្បីទាក់ទាញនៅចំណាប់អារម្មណ៍ពីអន្តរជាតិក៏ដូចជាអ្នកវិនិយោគមកប្រទេសកម្ពុជានឹងដែរបាទបាទលោកមានប្រសាសន៍ពីរឿងវិនិយោគហើយនឹងការអភិវឌ្ឍអីផ្សេងផ្សេងហ្នឹងតើទំហំពាណិជ្ជកម្មនិងការអភិវឌ្ឍនៅតាមដងទន្លេទាំង6ប្រទេសហ្នឹងចិនហើយនឹងឡាវភូមាខ្មែរថៃវៀតណាមតើដូចថាមានទំហំធំប៉ុណ្ណាទៅហើយអាចនឹងផ្ដល់ការធានាយ៉ាងម៉េចទៅថ្ងៃអនាគតទៀតនៅពេលដែលចិនបានដាក់ឥទ្ធិពលខ្លាំងនៅក្នុងតំបន់ដែលលោកមានប្រសាសន៍អញ្ចឹងយើងឃើញតែចិនគឺជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតមួយចំពោះបណ្ដាប្រទេសនៅក្នុងមេគង្គក៏ដូចជាក្នុងអាស៊ានហើយតកតងទៅនឹងការវិនិយោគរបស់ចិនក៏មានកម្រិតខ្ពស់ដែរក្នុងរយៈពេលប្រហែលឆ្នាំកន្លងទៅនេះហើយទៅខាងមុខប្រហែលជាចិននឹងក្លាយជាអ្នក
នាំមុខផ្នែកទាំងវិនិយោគនិងពាណិជ្ជកម្មហើយបើយើងមើលផ្នែកទេសចរវិញគឺទេសចរចិនគឺលេខ1មកតំបន់អាស៊ីអាគ្នេយ៍ក៏ដូចជាតំបន់មេគង្គហើយយើងមើលពីជំនួយនៃការអភិវឌ្ឍចិនកំពុងតែលេចធ្លោជាពិសេសជំនួយតាក់ទងទៅនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានកំពង់ផែពលានយន្តហោះនិងផ្លូវរទេះភ្លើងនឹងជាដើមដូច្នេះយើងឃើញថាចិនអត្តពលសេដ្ឋកិច្ចចិននឹងកំពុងតែគ្រប់ដំណប់យ៉ាងខ្លាំងនៅក្នុងតំបន់មេគង្គហើយចង់មិនចង់បណ្ដាប្រទេសនៅក្នុងតំបន់ត្រូវតែមានទំនាក់ទំនងល្អជាមួយចិនដើម្បីស្រូបយកផលប្រយោជន៍សេដ្ឋកិច្ចនឹងបាទបាទអញ្ចឹងអត្តពលចិនដែលលោកបានបញ្ជាក់ថានឹងរីកកាន់តែធំឡើងនោះតើនឹងដូចថាទៅថ្ងៃអនាគតទៀតអាចនឹងធ្វើឲ្យមានការពិបាកនៅក្នុងការដែលប្រទេសផ្សេងៗទៀតដូចជាសហរដ្ឋអាមេរិកឬក៏ប្រទេសណាមួយចង់លូកដៃចូលនៅក្នុងតំបន់ហ្នឹងអាចនឹងពិបាកធ្វើទំនាក់ទំនងគ្នាទេនៅពេលចិនដូចថាពង្រីកអត្តពលរួចស្រេចទៅហើយនៅក្នុងតំបន់នេះនិយាយចំទៅវាអាស្រ័យទៅលើបណ្ដាប្រទេសតូចៗនៅក្នុងតំបន់បើយើងមើលសង្កេតមើលទៅប្រទេសបណ្ដាប្រទេសតូចៗនៅក្នុងតំបន់គឺពុំចង់ងាកទៅរកប្រទេសណាមួយឲ្យដាច់ទំហឹងនោះទេនៅតែបន្តនៅក្រៅតាគោលនយោបាយអន្តរជាតិមួយដែលខំប្រឹងឲ្យមានតុល្យភាពដូច្នេះខ្ញុំគិតថាឱកាសដល់បណ្ដាប្រទេសដូចជាសហរដ្ឋអាមេរិកជាដើមនឹងអាចមានឱកាសដើម្បីពង្រឹងនៅឥទ្ធិពលរបស់ខ្លួនក៏ប៉ុន្តែវាអាស្រ័យទៅនៅគោលនយោបាយនិងចំណាប់អារម្មណ៍របស់អាមេរិកអពីព្រោះថាកន្លងទៅនយោបាយអាមេរិកមកតំបន់មេគង្គគឺក្រោមលោកអ្នកស្រី Hillary Clinton ដែលគាត់ធ្វើជារដ្ឋមន្ត្រីការបរទេសក៏ប៉ុន្តែក្រោយចំនួនក្រោយមកគឺអាមេរិកពុំសូវបានយកចិត្តទុកដាក់ពីតំបន់មេគង្គទេអញ្ចឹងវាផ្ដល់ឱកាសដល់ប្រទេសចិនដែរដើម្បីពង្រីកនៅឥទ្ធិពលរបស់ខ្លួនអញ្ចឹងជាកំហុសឬក៏ជាចំណុចខ្សោយរបស់អាមេរិកវិញទេវាមិនមែនជាហៅថាចំណុចខ្សោយឬក៏កំហុសរបស់បណ្ដាប្រទេសតូចៗនៅក្នុងតំបន់ទេនៅក្នុងការដែលឥទ្ធិពលរបស់ចិនហ្នឹងមានការគ្រប់គ្រងខ្លាំងនោះបាទបាទមហាអនុតំបន់ទន្លេមេគង្គហាក់ដូចជាមានឥទ្ធិពលខ្លាំងដែលមេដឹកនាំប្រទេសទាំងពីរដូចជាចិនហើយនិងកម្ពុជាដែលជាសហប្រធានកិច្ចប្រជុំមេគង្គឡើងសាងនៅឆ្នាំនេះបានបញ្ជាក់ថានឹងធ្វើការអភិវឌ្ឍដូចថាតំបន់រួមគ្នាធ្វើឲ្យមានស្ថិរភាពសន្តិភាពវិបលភាពអីរួមគ្នាហើយមានការបដិញ្ញាចិត្តរួមគ្នានៅក្នុងតំបន់ហ្នឹងដែលជាតំបន់សម្បូរទៅដោយធនធានធម្មជាតិទឹកត្រីមច្ឆាជាតិឬក៏ប្រូតេអ៊ីនអីផ្សេងផ្សេងហើយវាធ្វើឲ្យមានផលប៉ះពាល់ទៅដល់មនុស្សជាង60លាននាក់នៅក្នុងតំបន់ទន្លេមេគង្គខាងក្រោមហ្នឹងប៉ុន្តែនៅពេលនេះចិនហាក់ដូចជាអត់បានចូលរួមជាសមាជិកនៅក្នុងហ្នឹងទេប៉ុន្តែចូលរួមជាសហប្រធានតែម្ដងតើលោកមានការវិតម្លៃយ៉ាងណាអំពីដូចថាគោលនយោបាយចិននៅក្នុងតំបន់នេះហេតុអីបានជាចិនមិនចង់ដែលថាចូលរួមជាសមាជិកទន្លេមេគង្គក្តីចូលរួមជាសមាជិកឲ្យមានភាពស្មើគ្នាក្តីប៉ុន្តែទៅជាសហប្រធានអចិន្ត្រៃយ៍តែម្ដងនៅក្នុងបញ្ហាហ្នឹងនេះគឺជាផលប្រយោជន៍របស់ចិនមួយផលប្រយោជន៍យុទ្ធសាស្ត្រពីព្រោះចិនពុំចង់ចងតាមច្បាប់ណាមួយទេហើយប្រសិនបើចិនខ្លាចជាសមាជិកពេញសិទ្ធិនៃគណៈកម្មការដងទន្លេមេគង្គគឺចិនត្រូវចងជាមួយនឹងការថាកិច្ចព្រមព្រៀងទាំងឡាយដែលគណៈកម្មការដងទន្លេមេគង្គហ្នឹងបានអនុម័តអញ្ចឹងគេហៅថា flexibility ភាពបត់បែនរបស់ចិនអាចនឹងហៅថារួមតូចនៅក្នុងការពង្រឹងអត្តពលរបស់ខ្លួនអញ្ចឹងគេបានជាចិនបង្កើតនៅយន្តការថ្មីមួយដែលជាយន្តការសំខាន់គឺតកតប្រែសេដ្ឋកិច្ចនិងនយោបាយនិងតំណែងប្រជាជនបញ្ហាគ្រប់គ្រងធនធានទឹកជាផ្នែកមួយនៅក្នុងបញ្ហាអត្តភាពទាំង5នៃកិច្ចសហប្រតិបត្តិការហ្នឹងចឹងទេនិយាយចំទៅឡាងខាងមេគង្គហ្នឹងពុំមានជាលក្ខណៈហៅថា rule base ជាលក្ខណៈពឹងផ្អែកទៅលើច្បាប់ឬក៏កិច្ចព្រមព្រៀងអីដែលមានលក្ខណៈចងជាច្បាប់ទេគឺវាពឹងផ្អែកទៅលើកិច្ចសហប្រតិបត្តិការជាក់ស្ដែងជាពិសេសផ្នែកសេដ្ឋកិច្ចហើយនឹងការអភិវឌ្ឍផ្លូវថ្នល់ហេដ្ឋារចនាសម្ព័ន្ធតំណែងក្នុងមនុស្សនិងមនុស្សនឹងបាទបាទលោកបណ្ឌិតមានការព្រួយបារម្ភខ្លះអំពីបញ្ហាបរិស្ថានឬក៏ប្រព័ន្ធអេកូឡូស៊ីនៅពេលដែលដូចថាប្រទេសនៅក្នុងតំបន់ចឹងកសាងដូចថាវារីអគិសនីឲ្យបង្កទៅជាអរិភាពខ្លះរវាងប្រទេសនៅក្នុងអាងទន្លេមេគង្គនឹងតើមកដល់ពេលនេះអាចនឹងមានការដោះស្រាយឬក៏ទៅមុខទៀតអាចនឹងមានការដោះស្រាយ
បានច្រើនហើយការបារម្ភពីបញ្ហាបរិស្ថានប្រព័ន្ធអេកូឡូស៊ីនឹងអាចនឹងមានការប្រែប្រួលទេនៅថ្ងៃក្រោយយើងឃើញថាការជជែកពិភាក្សាគ្នាត្រង់ទៅត្រង់មករវាងបណ្ដាប្រទេសនៅខ្សែទឹកខាងលើនិងខាងក្រោមគឺជាកត្តាវិជ្ជមានមួយដើម្បីជំរុញឲ្យមានការគ្រប់គ្រងធនធានទឹកហ្នឹងធនធានទឹករួមហ្នឹងឲ្យមានប្រសិទ្ធភាពកន្លងទៅយើងឃើញថាចិនក៏ធ្លាប់បានផ្ដល់នៅព័ត៌មានដូចជាការជួយបើកទឹកបង្ហូរទឹកនៅពេលដែលប្រទេសនៅខាងក្រោមនឹងជួបបញ្ហាគ្រោះរាំងស្ងួតយើងឃើញថាចិនបានបើកនៅលំហូរទឹកដូច្នេះយើងត្រូវបន្តនៅឲ្យថាកិច្ចសហការល្អជាមួយគ្នាទៅវិញទៅមកហើយជាពិសេសនៅក្នុងពេលមានគ្រោះធម្មជាតិយើងត្រូវតែមានបណ្ដាញតាក់ទងគេថា hotline តាក់ទងផ្ទាល់ដើម្បីដោះស្រាយបញ្ហារួមជាមួយរវាងបណ្ដាប្រទេសនៅខាងលើខ្សែទឹកខាងលើនិងខាងក្រោមអញ្ចឹងទេខ្ញុំថាយន្តការនៅក្នុងតំបន់ដូចជាឡាងឆាងហ្នឹងក៏វាជាយន្តការមួយដើម្បីជំរុញឲ្យមានកិច្ចពិភាក្សាផ្ទាល់ទៅផ្ទាល់មកដែរដើម្បីដោះស្រាយនៅបញ្ហាទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងទំនប់វារីអគ្គិសនីក្តីតាក់ទងនឹងគ្រោះមហន្តរាយធម្មជាតិតែបញ្ហាបរិស្ថាននិងប្រព័ន្ធអេកូឡូស៊ីនឹងជាដើមបាទខ្ញុំគិតថាការពិភាក្សាគឺជាកត្តាសំខាន់ដើម្បីស្វែងរកដំណោះស្រាយដើម្បីជៀសវាងនៅចំនួនជាអបតរហេតុណាមួយនៅពេលអនាគតនោះបាទបាទនៅក្នុងរឿងក្តីបារម្ភពីបរិស្ថានហើយនិងប្រព័ន្ធអេកូឡូស៊ី system នឹងនៅបញ្ហានឹងបើសិនជាការនឹងអាចកាន់តែរីកទៅនៅថ្ងៃក្រោយទៀតគួបផ្សំជាមួយនឹងដូចជាប្រទេសវៀតណាមហើយនឹងចិនមានបញ្ហាជាមួយគ្នាដែរនៅសមុទ្រចិនខាងត្បូងអីចឹងតើបញ្ហាទាំងពីរហ្នឹងអាចនឹងមានការធ្វើឲ្យកាន់តែរីករាលដាលនៃទំនាស់ខ្លះទេអំពីរឿងតើពីមានហានិភ័យតកតងបញ្ហាសន្តិសុខទឹកហើយនឹងសន្តិសុខស្បៀងនៅក្នុងការគ្រប់គ្រងទន្លេមេគង្គជាពិសេសប្រទេសវៀតណាមពីព្រោះថាប្រទេសវៀតណាមគឺជាប្រទេសនៅក្រោមគេបំផុតចឹងទេបំរែបំរួលនៃលំហូរទឹកទន្លេមេគង្គអាចប៉ះពាល់ដល់សន្តិសុខស្បៀងនិងសន្តិសុខទឹករបស់វៀតណាមនៅក្នុងតំបន់មេគង្គដែលតាហ្នឹងអញ្ចឹងវៀតណាមមានការប្រយុទ្ធបារម្ភច្រើនជាងគេនិយាយចំទៅតកតងទៅនឹងការគ្រប់គ្រងទឹកប្រកបដោយចេរភាពទុនទីមទឹករួមហ្នឹងក៏ប៉ុន្តែវៀតណាមក៏ត្រូវតែធ្វើការយ៉ាងស្និទ្ធដែរជាមួយប្រទេសចិនដើម្បីស្វែងរកនៅដំណោះស្រាយរួមជាពិសេសនៅក្នុងក្របខ័ណ្ឌគណៈកម្មការដងទន្លេមេគង្គឬក៏ដូចក្នុងក្របខ័ណ្ឌឡានឆាងមេគង្គនឹងជាដើមដើម្បីដោះស្រាយនៅបញ្ហាចំនួនផ្នែកការគ្រប់គ្រងទុនទីមទឹកហ្នឹងក៏ប៉ុន្តែខ្ញុំគិតថាយើងមើលនៅនេការទៅជាវិជ្ជមានទេចំពោះបញ្ហាសមុទ្រចំណងត្បូងក៏ឃើញមានការវិវត្តជាវិជ្ជមានដែរឆ្នាំកន្លងទៅឆ្នាំនេះគឺអត់ទាន់ឃើញមានភាពតានតឹងណាមួយប្រឆាំងណាមួយរវាងប្រទេសវៀតណាមនិងចិនទេហើយខ្ញុំគិតថាការគ្រប់គ្រងដងទន្លេមេគង្គវៀតណាមនិងចិនក៏អាចនិយាយគ្នាឆ្លងកាត់តាមអង្គការតំបន់នឹងបាទបាទអញ្ចឹងមានន័យថាគោលនយោបាយ One Belt One Road ដែលផ្លូវមួយក្បាត់មួយរបស់ចិននឹងអាចនឹងមានប្រសិទ្ធភាពខ្លាំងនៅពេលដែលវៀតណាមមិនសូវមានការបង្កចំនួនឬក៏ប្រទេសផ្សេងៗក្នុងតំបន់អាស៊ានឬក៏អាស៊ីអាគ្នេយ៍នឹងមិនមានចំនួនជាមួយចិនទៅនោះហើយបើសិនជាអញ្ចឹងមែនតើផ្ដល់សារៈសំខាន់យ៉ាងណាទៅដល់គោលនយោបាយចិននៅក្នុងតំបន់អាស៊ីនឹងហើយប្រទេសអាស៊ីវិញតើអាចឆក់យកឱកាសនឹងបានអ្វីខ្លះទៅពីចិនតកតងទៅនឹង One Belt One Road ជំហររបស់អាស៊ីអាគ្នេយ៍យើងគឺគ្រប់គ្រងទាំងអស់គ្នាទាំង10ប្រទេសហ្នឹងពីព្រោះថាវាជាផលប្រយោជន៍រួមតកតងផលប្រយោជន៍សេដ្ឋកិច្ចទាំងប្រទេសវៀតណាមក៏គ្រប់គ្រងនៅ One Belt One Road ហ្នឹងដែរតែកម្រិតនៃការគ្រប់គ្រងហ្នឹងវាមានកម្រិតខុសៗគ្នាដូចជាប្រទេសកម្ពុជាគ្រប់គ្រងច្រើនជាងខ្លាំងជាងបណ្ដាប្រទេសផ្សេងៗឧទាហរណ៍អញ្ចឹងក៏ប៉ុន្តែបើយើងមើលជាលក្ខណៈយូរអង្វែងជាលក្ខណៈយុទ្ធសាស្ត្រយើងឃើញថាសូម្បីតែឧទាហរណ៍ថាឥទ្ធិពលរបស់ចិននឹងមានកម្លាំងខ្លាំងនៅក្នុងតំបន់នឹងក៏ដោយក៏ប្រទេសតំបន់មេគង្គយើងក៏មានដៃគូពិភាក្សាសំខាន់សំខាន់ដែរដូចជាប្រទេសជប៉ុនដូច្នេះគេរំពឹងថាជប៉ុននឹងដើរតួសំខាន់បន្ថែមទាក់ទងទៅនឹងតំបន់មេគង្គហើយតួអង្គបន្តបន្ទាប់ដូចជាតួអង្គឥណ្ឌាតួអង្គកូរ៉េខាងត្បូងនឹងជាដើមដែលព្រោះថាតួអង្គអាមេរិកកំពុងតែធ្លាក់ចុះនិយាយចំឥទ្ធិពលអាមេរិកធ្លាក់ចុះដូច្នេះត្រូវការតួអង្គថ្មីដូចជាជប៉ុនឥណ្ឌានឹងជាដើមដើម្បីឲ្យមានតុល្យភាពអំណាចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏ដូចជាតំបន់មេគង្គដូច្នេះខ្ញុំគិតថាប្រទេសបណ្ដាប្រទេសតូចនិងប្រទេសមធ្យមនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាតំបន់មេគង្គហ្នឹងគឺគាត់ប្រើនៅគោលនយោបាយមួយគឺឲ្យមានតុល្យភាពហ្នឹងបាទបាទលោកដឹកជើងវណ្ណិតសូមអរគុណជូនតាលោកមានអ្វីជាការកត់សម្គាល់
ទៅលើបញ្ហាដូចថាមេគង្គឡាងឆាងនឹងនៅចុងបញ្ចប់នេះបាទខ្ញុំគិតថាយន្តការមេគង្គឡាងឆាងគឺយន្តការមួយដ៏សំខាន់ផ្ដល់ផលប្រយោជន៍យូរអង្វែងនិងផលប្រយោជន៍ជាក់ស្ដែងដល់ប្រជាជននៅក្នុងតំបន់មេគង្គអ្វីដែលសំខាន់បន្តទៅទៀតដែលគួរតែធ្វើគឺការពង្រឹងស្ថាប័ននិងការធ្វើយ៉ាងណាឲ្យប្រជាជនបានប្រយោជន៍បានប្រកាសផ្ទាល់ពីកិច្ចការប្រតិបត្តិការនឹងបាទបាទសូមអរគុណច្រើនលោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការនៅក្នុងតំបន់ដែលផ្ដល់កិច្ចសម្ភារជាមួយនឹង VOA បាទដោយសារពេលវេលាខ្លីសូមបញ្ចប់កិច្ចសន្ទនាតែប៉ុណ្ណេះសូមជម្រាបលាបាទសូមអរគុណបាទអរលោកអ្នកទៅបានស្ដាប់កិច្ចសម្ភាររបស់លោកសុកខេមរានៃ VOA ជាមួយលោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការតំបន់អំពីកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងលើកទី2នឹងទូនីតិចិនក្នុងតំបន់អស់លោកអ្នកអាចបើកស្ដាប់កិច្ចសម្ភាសន៍នេះឡើងវិញតាមរយៈគេហទំព័ររបស់ VOA និង Facebook របស់ VOA ផងដែរតទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងអាជីពជាអ្នកសារព័ត៌មាននៅតែជាការងារមួយដែលមានគ្រោះថ្នាក់នៅកន្លែងជាច្រើនណាស់ក្នុងពិភពលោកនៅថ្ងៃទី10ខែតុលាអ្នកស្រីដានីខារ៉ូអាណាកាលីសៀអ្នកសារព័ត៌មានម្នាក់ដែលរាយការណ៍អំពីអំពើពុករលួយនៅប្រទេសម៉ាតាដែលជាផ្នែកមួយនៃការស៊ើបអង្កេតរបស់ឯកសារសម្ងាត់ Panama Paper ត្រូវបានសម្លាប់ដោយសារគេដាក់គ្រាប់បែកក្នុងឡានកាលពីខែកញ្ញាអ្នកវាយប្រហារបានដុតឡានរបស់អ្នកស្រីយូលៀឡាទីនីណាអ្នកសរសេរព័ត៌មានអំពីនយោបាយសម្រាប់កាសែត Novaya Gazeta និងជាពិធីការនីសម្រាប់កម្មវិធីវិទ្យុប្រចាំសប្តាហ៍នៅប្រទេសរុស្ស៊ីអ្នកស្រីសែននន់ម៉ាខ្វាយអ្នកប្រឹក្សាបណ្ដាញសារព័ត៌មានរបស់អង្គការ USAID ការិយាល័យប្រចាំតំបន់អឺរ៉ុបនិងអាស៊ីអឺរ៉ុបដែលលើកស្ទួយពីបណ្ដាញសារព័ត៌មានឯករាជ្យបាននិយាយថាការការពារអ្នកសារព័ត៌មាននិងអ្នកធ្វើការនៅបណ្ដាញសារព័ត៌មានប្រឆាំងនឹងអំពើហិង្សាដែលចង់បំបិតសំឡេងរបស់ពួកគេគឺជាគោលការណ៍ចម្បងសម្រាប់សេរីភាពក្នុងការបញ្ចេញយោបល់ចាប់តាំងពីឆ្នាំ1992អ្នកសារព័ត៌មានជាង800នាក់ត្រូវបានសម្លាប់ជុំវិញពិភពលោកនេះបើយោងតាមគណៈកម្មាធិការការពារអ្នកសារព័ត៌មានឬហៅកាត់ថា CPJ 86% នៃករណីសម្លាប់ទាំងនោះបានរួចផុតពីទោសពៃនៅប្រទេសរុស្ស៊ីដែលមានចំណាត់ថ្នាក់ក្នុងចំណោមប្រទេសទាំង10នៅលើគេក្នុងបញ្ជីរបស់គណៈកម្មាធិការ CPJ ការវាយប្រហារទៅលើអ្នកស្រីឡាទីនីណាគឺគ្រាន់តែជាករណីមួយនៃការវាយប្រហារនិងការគំរាមកំហែងជាបន្តបន្ទាប់ទៅលើអ្នកសារព័ត៌មានរុស្ស៊ីនិងបុគ្គលប្រឆាំងហើយការវាយប្រហារទាំងនោះមិនមានទោសតាមផ្លូវការទេនៅប្រទេសអ៊ុយក្រែនការសម្លាប់លោក Pavel Seremet អ្នកសារព័ត៌មានស៊ើបអង្កេតដល់ល្បីនៅមិនទាន់ដោះស្រាយនៅឡើយទេបាទទោះជាហេតុការណ៍បានកើតឡើងជាមួយឆ្នាំទៅហើយក៏ដោយអង្គការ USAID ផ្ដល់អតិភិបដើម្បីគ្រប់គ្រងបណ្ដាញសារព័ត៌មានឯករាជ្យនៅអឺរ៉ុបនិងអាស៊ីអឺរ៉ុបចាប់តាំងពីអង្គការនេះបានចាប់ផ្ដើមធ្វើការនៅតំបន់នោះកាលពីឆ្នាំ1992កម្មវិធីរបស់អង្គការនេះផ្ដោតទៅលើតម្រូវការនិងការផ្ដល់ព័ត៌មាននិងគ្រប់គ្រងសេរីភាពសារព័ត៌មានកម្មវិធីមួយគឺបណ្ដាញសារព័ត៌មានស៊ើបអង្កេតក្នុងតំបន់ដែលជាកម្មវិធីជួយការពារអ្នកសារព័ត៌មានពីការវាយប្រហារដោយធ្វើឲ្យឧក្រិដ្ឋជនពិបាកក្នុងការស្វែងរកអ្នកដែលរាយការណ៍ពីទង្វើរបស់ពួកគេនៅប្រទេសអ៊ុយក្រែនគម្រោង You Media របស់អង្គការ USAID បានសហការជាមួយបណ្ដាញសារព័ត៌មានជាង500ក្នុងការធានាថាអ្នកសារព័ត៌មានអាជីពអាចធ្វើការរបស់ខ្លួនដោយមានសុវត្ថិភាពនឹងការពីតិន្នន័យរបស់ពួកគេនៅតំបន់មានចំនួននៅខាងកើតប្រទេសអ៊ុយក្រែននិងគ្រីមានៅពេលដែលពួកគេរាយការណ៍ពីការវាយប្រហារនិងការកាន់កាប់របស់រុស្ស៊ីអ្នកផ្ដល់ជំនួយអ្នកបង្កើតគោលនយោបាយអង្គការតស៊ូមតិនិងអង្គការសង្គមស៊ីវិលត្រូវតែបន្តដាក់សម្ពាធទៅលើអ្នកដែលចង់បំបិតសម្លេងអ្នកសារព័ត៌មានដើម្បីធានាឲ្យមានជាបន្តនៅការជជែកជាសាធារណៈដែលបើកចំហនឹងព័ត៌មានសេរីអ្នកនាងមកខ្វាយថ្លែងថាអ្នកសារព័ត៌មានមិនមែនទាហាននោះទេហើយម៉ាស៊ីនថតនិងបិចរបស់អ្នកសារព័ត៌មានមិនមែនជាអាវុធនោះទេពួកគេមិនគួរខ្លាចពាក្យគំសម្រាប់អ្នកនាំសារនោះទេអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោក
តទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញលោកសមេតបាទអរគុណប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានលុបចោលដំណើរទស្សនកិច្ចដែលគាត់គ្រោងធ្វើទៅកាន់ទីក្រុងឡូនប្រទេសអង់គ្លេសត្រាំបាននិយាយនៅក្នុង tweet មួយក្នុងរយៈពេលខ្លីមុនពេលពាក់កណ្ដាលអតីតកាលពីថ្ងៃប្រហោះថាហេតុផលដែលខ្ញុំលុបចោលដំណើរទស្សនកិច្ចរបស់ខ្ញុំទៅកាន់ទីក្រុងឡូនគឺថាខ្ញុំមិនពេញចិត្តនឹងរដ្ឋបាលអូបាម៉ាដែលបានលក់អគារស្ថានទូតសហរដ្ឋអាមេរិកដែលស្ថិតនៅក្នុងកន្លែងល្អបំផុតនៅក្នុងទីក្រុងឡូនដោយបានប្រកាសបន្តិចបន្តួចហើយដើម្បីនឹងកសាងអគារថ្មីមួយនៅកន្លែងមួយដែលមិនសូវល្អដោយអស់ប្រាក់1200លានដុល្លារនេះជាកិច្ចប្រំពៃមិនល្អទេខ្ញុំមិនចង់ទៅកាត់ខ្សែបូសម្ពូតអាគារស្ថានទូតថ្មីនេះទេក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងប្រទេសអង់គ្លេសបាននិយាយទៅក្នុង website របស់ផងខ្លួនថារដ្ឋាភិបាលអាមេរិកបានទិញកន្លែងសម្រាប់កសាងស្ថានទូតថ្មីកាលពីឆ្នាំ2008គឺនៅមុនលោកប្រធានាធិបតីបារាក់អូបាម៉ាចូលកាន់តំណែងជាប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីខែមករាឆ្នាំ2009អាគារចាស់បានត្រូវលក់កាលពីឆ្នាំ2009ប្រទេសហ្វីលីពីនដែលកំពុងតែរើបចេញពីការប្រយុទ្ធគ្នាកាលពីឆ្នាំទៅមិញប្រឆាំងនឹងក្រុមអ៊ីស្លាមនិយមមួយដែលមានឥទ្ធិពលពីពួករដ្ឋអ៊ីស្លាមបានប្រឈមមុខនឹងកំណានអំពើឃោរឃៅមួយទៀតដោយក្រុមអ៊ីស្លាមនិយមមួយទៀតនៅក្នុងតំបន់ដដែលនោះដែលមានមនុស្សគំវិជ្ជាស្រដៀងគ្នានឹងក្រុមមុនចំនួនថ្មីនេះបានបន្តច្រើនទស្សវត្សរ៍មកហើយជាការតស៊ូរវាងពួកទាមទារបំបែករដ្ឋកាន់សាសនាអ៊ីស្លាមនិងរដ្ឋាភិបាលនៃប្រទេសហ្វីលីពីនពួកជនសកម្មប្រយុទ្ធអ៊ីស្លាមនៅក្នុងផ្នែកខាងត្បូងនៃប្រទេសហ្វីលីពីនគឺនៅលើកោះមីនដាណាវមានជំនឿថាប្រទេសហ្វីលីពីនដែលមានប្រជារាស្ត្រភាគច្រើនជាអ្នកកាន់សាសនាគ្រីស្ទនិកាយកាតូលិកបានទាញយកអត្ថប្រយោជន៍យ៉ាងច្រើនពីប្រភពធម្មធានធម្មជាតិនៅក្នុងទីនោះទោះណាជាពួកជនកាន់សាសនាអ៊ីស្លាមបានតាំងលំនៅឋាននៅលើកោះនោះជាច្រើនសតវត្សរ៍មកហើយក៏ដោយអំពើឃោរឃៅដែលមានតក្កិននឹងការវាយប្រហារដោយពួកឧទាមនៅក្នុងតំបន់នោះបានបណ្ដាលឲ្យមនុស្សប្រមាណ 120,000 នាក់បាត់បង់ជីវិតនៅក្នុងកោះមីនដាណាវចាប់តាំងពីឆ្នាំ1960មកក្រុមមួយដែលមានឈ្មោះថា Bangsa Moro Islamic Freedom Fighters ហៅកាត់ថា F សំទោហៅកាត់ថា BIFF បានសម្លាប់មនុស្សពី10ទៅ25នាក់ចាប់តាំងពីដើមខែធ្នូមកនៅក្នុងការវាយប្រហារដែលនាំឲ្យគេងងឹតឆ្ងល់ដោយការបំផ្ទុះគ្រាប់បែកនេះបើតាមការរាយការណ៍របស់បណ្ដាញផ្សាយព័ត៌មានក្នុងប្រទេសហ្វីលីពីនកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងខ្មែរ.voanews.com